បានអ្នកកំពុងតែមានថ្ងៃមិនល្អវិធីទាំងនេះអាចជួយស្រោចស្រង់បានជីវិតមនុស្សមិនមែនមានតែរឿងសប្បាយចិត្តរាល់ពេលនោះទេពេលខ្លះពេញមួយថ្ងៃអ្នកក៏អាចមិនសប្បាយចិត្តឬជួបរឿងមិនល្អបានដែរតើអ្នកកំពុងតែជួបរឿងមិនល្អមែនទេវិធីទាំងនេះអាចជួយអ្នកបាន1ថ្ងៃមិនល្អមិនមែនមានន័យថាវានឹងបន្តពេញមួយជីវិតនោះទេពេលខ្លះអ្នកមានអារម្មណ៍មិនល្អពិបាកចិត្តដោយសាររឿងអ្វីមួយតែត្រូវដកដង្ហើមឲ្យវែងហើយរំលឹកខ្លួនឯងថាវាមិនមែនជាអវសាននៃពិភពលោកនោះទេ2ផ្លាស់ប្ដូរអារម្មណ៍នៅមួយកន្លែងយូរពេកក៏អាចធ្វើឲ្យអ្នកមិនសប្បាយចិត្តដែរជាពិសេសនៅពេលដែលអ្នកនៅកន្លែងដែលរំលឹកដល់អនុស្សាវរីយ៍ចាស់ចាស់ដែលអ្នកមិនចង់នឹកឃើញគួរតែដើរចេញក្រៅឬផ្លាស់ទៅកន្លែងផ្សេងនឹងធ្វើអ្វីដែលអ្នកមិនដែលធ្លាប់ធ្វើ3ចាក់ចម្រៀងដែលចូលចិត្តការស្ដាប់បទចម្រៀងដែលអ្នកចូលចិត្តក៏អាចធ្វើឲ្យអារម្មណ៍អ្នកស្រស់ស្រាយបានដែរចាក់បទចម្រៀងណាដែលអ្នកចូលចិត្តបំផុតរួចស្រែកច្រៀងឲ្យខ្លាំងខ្លាំងនិងរីករាយនឹងសម្លេងខ្លួនឯង4ធ្វើល្អដាក់ខ្លួនឯងនៅពេលដែលអ្នកមានថ្ងៃមិនល្អអ្នកគួររំលឹកខ្លួនឯងថាអ្នកទទួលបានការស្រឡាញ់ពីខ្លួនឯងផ្ទាល់បើទោះបីជាគ្មានអ្នកណាម្នាក់ខ្វល់ពីអ្នកក៏ដោយ5សើចរហូតដល់ចុកពោះការសើចអាចជួយព្យាបាលអារម្មណ៍មិនល្អបានវាអាចជួយកាត់បន្ថយការ stress បានទៀតផងមើលរឿងកំប្លែងនិងនិយាយជាមួយមិត្តភក្តិរបស់អ្នកក៏អាចជួយធ្វើឲ្យថ្ងៃរបស់អ្នកបានស្រស់បំព្រងបានទៀតផង